ឡើយមកដល់ម៉ោងលេអាសុនមកកោះផ្ទះម្ដងហើយកន្លែងនេះឃើញ Fanny មកលូតបើក្រហមគេក៏ខ្ញុំមកជួយស៊ីដែរទៅអញយើង team តែមួយអញ្ចឹងយើងសាមគ្គីគ្នាអញ្ចឹងណាមកលូតស៊ីបើគេម្ចាស់គេអត់នៅទេខ្ញុំញ៉ាំមកឃ្លីមេនេះមកលឿនតិចនេះគ្នាគេអត់នៅមកស៊ីប៉មកដានេះយករត់ទៅវាយបែកអូគ្នាគេស្អីគេមកវិញលឿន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 មកតន់កោសុនគេមកអេបកកបិតអេបកកបិតត្រូវអត់អី គ្នាគេនៅខាងក្រោមដល់ពេលអញ្ចឹងទៅយើងមកស៊ីប៉មកដាទី2ប្រយព្រោះយើងអើយឱកាសល្អយើងមកលូតវាយប៉មមិនថាលូតស៊ីប៉មឥឡូវវាយប៉មកដាបែកទី2ហើយវាយបែកហើយហើយក៏មកស៊ីប៉មខាងលើម្ដងគ្នាគេអត់នៅទេលឺលឺលឺស្រួលមិននាមគេកើតមកវាយអត់ចង់ឈឺប្រយប៉មអឺឃ្លីមីនីអូគេនិយាយស៊ីងគេមករត់រត់រត់សិនក្រៅពីស៊ីប៉មហើយយើងមកស៊ីប៉ាកាតូម្ដងប៉ាកាតូទៅណាប្រវែងស៊ីបាមខៀគ្នាគេជួយអត់ទាន់ទេ Franco ឲ្យចង់ទៅណាប្រូឯងណែបកខៀខ្ញុំភ្លាមនេះស៊ីហានប៊ីមទៀតស៊ីបាន Granger អីណាតែខ្ញុំស៊ីបាន Franco មួយដែរឥឡូវបាន2ខីហើយតបមកក៏មកលូតប៉មទៅកំពុងតែលូតប៉ម Franco គេមកជីវពួកមកហើយខ្ញុំថយសិនឲ្យខ្លាចអឺប៊ីសណាងចង្វាក់ខ្លីពេកយើងពូនកូនស្មាទៅទៀតមកយើងមកនេះមកយើងមកអេប្រូឯងចំផ្ទះហើយបកខៀខ្ញុំភ្លាមយីស៊ីងទៅណាប្រូឯងទៅមិនទាន់ទេបានមកខីទៀតទៅ ទោះបីគ្នាគេមានទាំង Franco និង Gosun ក៏ដោយក៏ខ្ញុំមកស៊ី Hanabi ឲ្យតតែបានឥឡូវខ្ញុំថយសិនហើយថយថយថយសិនកិច្ចផតខ្ញុំចំគ្នាគេនៅក្រោមដល់ពេលចឹងអឺ Gosun នៅលើអីណាប្រូឲ្យមិនទៅក្រោមដែរអឺអឺដល់កខ្ញុំបានវាយផ្ទះនេះនេះអា Gosun ចាក់បាត់មកលូតផ្ទះគេមិនបានឥឡូវមកបាយផ្ទះខ្លួនឯងវិញមានអីមានតែ defeat